សួស្តីដល់ខ្ញុំម្ដងទៀតថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់ចែករំលែកសម្រាប់គ្នាយើងផងពីព្រោះខ្លះរាល់គ្នាយើងមួយចំនួនក៏មានការយល់ច្រឡំចំពោះទម្រង់នៃការរៀននិយាយភាសាចិនឲ្យបានត្រឹមត្រូវសំណួរសួរថាតើខ្ញុំនិយាយត្រូវតែម្ដងទេមិនទេខ្ញុំក៏ដឹងខ្លួនឯងថាការលើកដាក់សម្ដីរបស់ខ្លួនឯងមានកម្រិតពីព្រោះកន្លែងខ្លះគេនិយាយសម្ដីទី1ខ្ញុំនិយាយសម្ដីទី2គេនិយាយសម្លេងទី2ខ្ញុំនិយាយសម្លេងទី3គេនិយាយសម្លេងទី3ខ្ញុំនិយាយសម្លេងទី4អញ្ចឹងណាវាมันបានថាត្រឹមត្រូវឲ្យត្រូវតាមស្តង់ដាររបស់គេទេប៉ុន្តែក៏មិនមែនថាខុសខ្លាំងពេកដែររហូតមានបញ្ហាទៅលើការប្រស័យតាក់ទងអញ្ចឹងណាពីព្រោះជាអារម្មណ៍របស់ខ្ញុំរៀនភាសាចិនក៏ដោយខ្ញុំរៀនភាសាចិនក៏ដោយខ្ញុំមាន goal របស់ខ្ញុំគឺ goal ប្រស័យតាក់ទងហើយបងខ្ញុំប្រើប្រាស់ goal ប្រស័យតាក់ទងពីព្រោះខ្ញុំមិនមែនជាមនុស្សដែលអាចប្រើប្រាស់ភាសាចិនបានក្នុងទម្រង់ស្តង់ដាទេបើសិនជាខ្ញុំមានសមត្ថភាពជាលក្ខណៈស្តង់ដាបានខ្ញុំប្រហែលជាប្រើប្រាស់គោលស្តង់ដាដែរប៉ុន្តែដោយសារតែសមត្ថភាពរបស់ខ្ញុំអត់អាចប្រើប្រាស់ភាសាចិនក្នុងទម្រង់ស្តង់ដាបានទេអញ្ចឹងហើយទើបខ្ញុំជ្រើសរើសគោលប្រស័យតាក់ទងដោយសារខ្ញុំមានតែប៉ុណ្ណឹងណាកុំឲ្យពួកយើងថាលោកគ្រូបរៀនគេហេតុអីបានបរៀនទៅខុសហើយបាននិយាយទៅខុសបាទខ្លួនឯងក៏និយាយខុសបរៀនសោះក៏និយាយខុសដូចថាតែខ្ញុំស្ថិតនៅលើ goal មួយគឺប្រស័យតតងប៉ូលវាមាន2អាមួយគឺ standard គឺត្រឹមត្រូវ perfect ឥតខ្ចោះមួយទៀតគឺនិយាយទៅគេស្ដាប់បានគេនិយាយមកយើងស្ដាប់បានអញ្ចឹងខ្ញុំក្នុងតម្រងនិយាយមកគេស្ដាប់បាននិយាយទៅគេគេស្ដាប់បានអញ្ចឹងណាបាទតើបីជាយ៉ាងណាក៏យើងមិនចង់ឲ្យមានកំហុសឆ្គងច្រើនពេកដែរគឺក្នុងទម្រង់មួយសមរម្យបើឈប់ពីព្រោះការនិយាយបើទោះបីជាយើងថាគេនិយាយទៅស្ដាប់បានអីមែនប៉ុន្តែបើយើងខុសច្រើនពេកគឺទៅជាគេស្ដាប់អត់បានដែរអញ្ចឹងណាអញ្ចឹងគឺព្យាយាមកែកំហុសសូម្បីខ្ញុំក៏ដូចគ្នាខ្ញុំព្យាយាមកែបើគាត់ថាធ្វើមិនឲ្យបើយើងសមត្ថភាពបានតែប៉ុណ្ណឹងណាខ្ញុំលើកឡើងនៅទម្រង់នៅប្រធានបទដែលនិយាយថ្ងៃនេះគឺការនិយាយឲ្យធ្វើម៉េចឲ្យការនិយាយរបស់យើងត្រឹមត្រូវណាតែខ្ញុំខ្លួនឯងក៏ត្រូវដែរព្យាយាមដល់ទៀតដោយសារតែអញ្ចេះមានកូនសិស្សខ្ញុំម្នាក់គាត់អានមេរៀនទៅវាមិនជាខុសច្រើនទេខុសបន្តិចបន្តួចបន្តិចបន្តួចហើយនឹងរៀងគេហៅថានៅរៀងមួយមួយនៅមិនសូវជារលូននៅរៀងរឹងរឹងមួយមួយអញ្ចឹងទៅតែពេលអញ្ចឹងខ្ញុំក៏បញ្យល់ពីគាត់ថាព្យាយាមអានមេរៀនឲ្យបានច្រើនហើយដោយសារការកង្វះខាតរបស់ពួកយើងគឺនៅសល់នៅរៀងមួយមួយបាទនៅរៀងរឹងរឹងនៅរឹងដាតណាអានទៅវាអត់ទាន់ថារលូនអានទៅវាអត់ទាន់ថាមានការលើកដាក់ខ្លងឃ្លាអីបានត្រឹមត្រូវឲ្យល្អតែម្ដងវាអត់ទាន់វានៅមានកម្រិតប៉ុន្តែគាត់ក៏តបថាលោកគ្រូដោយសារតែគាត់អត់សូវបាននិយាយអត់សូវបាននិយាយភាសាចិនអញ្ចឹងណាដល់ពេលអញ្ចឹងទៅបានខ្ញុំនឹកឃើញចំណុចមួយថាតាមពិតទៅគឺពួកយើងអានមុនបានពួកយើងនិយាយជាក្រោយមែនទេពួកយើងរៀនអានមុនតោះមកបានយើងរៀននិយាយបើសិនពួកយើងរៀននិយាយបានយើងមករៀនអានអញ្ចឹងវាបច្ច្រាគ្នាហើយបានខ្ញុំនិយាយប្រែនេះពួកយើងធម្មតានៅពេលដែលយើងរៀនជាឃ្លាខ្លងពាក្យក៏ដោយគឺពួកយើងអានពាក្យនឹងមុនបានពួកយើងយកពាក្យនឹងទៅនិយាយមែនទេអញ្ចឹងការអានគឺជារឿងសំខាន់ពួកយើងអានឲ្យត្រូវអានឲ្យត្រូវហើយនៅពេលដែលយើងនិយាយក៏ត្រូវដែរពួកយើងថាមិនដឹងថានិយាយត្រូវតែខ្ញុំនិយាយនៅវាភាគរយច្រើនដែលយើងអានត្រូវយើងនិយាយត្រូវតែបើសិនតែយើងអានខុសគឺយើងនិយាយទៅខុសហើយពួកទម្លាប់នៃការអានរបស់យើងវាធ្វើឲ្យគូក្បាលរបស់យើងចងចាំពាក្យហ្នឹងចងចាំឃ្លាហ្នឹងអញ្ចឹងបើសិនជាពួកយើងមិនបានអានឲ្យត្រូវមិនបានចងចាំឲ្យត្រូវពីដំបូងអញ្ចឹងការយកពាក្យហ្នឹងទៅប្រើទៅនិយាយក៏វាខុសទៅតាមហ្នឹងដែរអញ្ចឹងខ្លីទេអ្វីដែលខ្ញុំចង់និយាយខ្លីគឺថាបើសិនជាពួកយើងចង់និយាយឲ្យត្រូវគឺត្រូវអានឲ្យត្រូវសិនណាការលើកដាក់សំឡេងមួយមួយពាក្យឃ្លាខ្លងហ្នឹងគឺត្រូវតែឲ្យត្រូវពីដំបូងហ្នឹងត្រូវពេលដែលពួកយើងអានហ្នឹងសិនអញ្ចឹងដល់ពេលដែលយើងមានទម្លាប់អានជាប្រចាំគូក្បាលរបស់យើងវាថតពាក្យថតឃ្លាទាំងអស់ហ្នឹងដាក់នៅម្ដងហើយដល់ពេលដែលយើងនិយាយគឺយើងគិតហើយយើងនិយាយយកសួរថាចុះពេលដែលខ្ញុំនិយាយយកបើខ្ញុំនិយាយខុសគិតយ៉ាងម៉េចទោះបីយ៉ាងណាក៏ដោយក៏ភាគរយត្រូវវាច្រើនដែរ
បើសិនបើយើងត្រឡប់ដូចពាក្យសួយីសួយីសួយីយើងអានអញ្ចឹងសួយីសួយីយើងអត់ដល់ពេលយើងអានជាប្រចាំមួយថ្ងៃពីរមួយថ្ងៃមួយខែពីរមួយខែមួយឆ្នាំពីរមួយឆ្នាំអញ្ចឹងដល់ពេលដែលពួកយើងនិយាយក៏ចេញសួយីដែរវាមិនដែរចេញសួយីអញ្ចឹងទេចង់និយាយអញ្ចឹងណាហើយឧទាហរណ៍មួយទៀតឧទាហរណ៍ពាក្យយើងចង់និយាយថា我去市场买菜ដល់ពេលដែលយើងអាន我去市场买菜我去市场买菜ចឹងដល់ពេលដែលយើងទៅនិយាយក៏វាចាញ់我去市场买菜ដែរប៉ុន្តែបើសិនពួកយើងអានពីដំបូងទៅ我去市场买菜ទៅជាពួកយើងអានអីផ្សេងអញ្ចឹងនៅពេលដែលយើងនិយាយក៏វាអាចចាញ់អ្វីផ្សេងដែរវាមិនអាចដូចអ្វីដែលយើងអានហ្នឹងទេវាមិនអាចថាយើងអានបែបនេះយើងមានទម្លាប់អានអញ្ចឹងជាប្រចាំហើយដល់ពេលដែលយើងនិយាយគឺយើងនិយាយត្រឹមត្រូវវាមិនមែនថាมันមានទេវាមានប៉ុន្តែគ្រាន់តែបើយើងនិយាយមួយទៀតថាភាគរយដែលត្រូវហ្នឹងគឺវាតិចបើសិនតែយើងទម្លាប់ខុសអញ្ចឹងគេថាទម្លាប់យើងខុសអ្វីដែលយើងធ្វើក៏វាខុសដែរអញ្ចឹងហ៎ហើយក្នុងភាសាបើយើងបែងចែកទៅវាមាន1ចូល1ទៀតចេញចូលមានដូចជាការស្ដាប់ហើយមើលអញ្ចឹងទៅហើយនឹងគិតអាហ្នឹងគឺមានអ្វីដែលចូលមកយើងចំណេះដឹងដែលចូលមកយើងប៉ះដល់ទៅការបញ្ចេញទៅវិញសមត្ថភាពដែលយើងចេញទៅវិញមានការសរសេរមានការនិយាយណ៎ណាអញ្ចឹងអាទាំងអស់ហ្នឹងគេហៅភាសាគឺគេហៅថាចំណេះដឹងដែលចេញទៅវិញយើងចូលត្រូវយើងចេញក៏ត្រូវដែរពេលដែលយើងអានយើងអានដែលត្រឹមត្រូវយើងគិតដែលត្រឹមត្រូវយើងស្ដាប់ដែលត្រឹមត្រូវតែពេលដែលយើងនិយាយក៏វាអាចត្រឹមត្រូវទៅតាមនឹងដែរអញ្ចឹងណាចឹងខ្ញុំគ្រាន់តែចង់ចែករំលែកពួកយើងចំណុចនឹងមួយទេគឺនិយាយឲ្យខ្លីម្ដងទៀតសង្ខេបទៅលើវីដេអូមួយនេះគឺខ្ញុំចង់ប្រាប់គ្នាយើងថាបើសិនជាពួកយើងចង់និយាយឲ្យបានត្រឹមត្រូវគឺពួកយើងត្រូវមានទម្លាប់អានឲ្យត្រឹមត្រូវសិនបើសិនជាយើងមានទម្លាប់អានត្រឹមត្រូវហើយអញ្ចឹងការនិយាយរបស់យើងក៏វាអាចនឹងត្រឹមត្រូវទៅតាមនឹងដែរណាអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្ណឹងប្រធានបទខ្លីវីដេអូខ្លីនិយាយចំណុចខ្លីណាហើយវីដេអូក្រោយយើងនឹងជជែកគ្នាទៅលើវីដេអូលើប្រធានបទផ្សេងអញ្ចឹងបញ្ចប់ប៉ុណ្ណឹងចុះអរគុណ